នេះជាបទបំពេគ្រឹស្ណានេះនឹងថ្លាថ្លែងសំដែងអំពីទេវតាដែលថែរក្សាព្រៃភ្នំវង្កត់ក៏មកនិមិត្តខ្លួនធ្វើនាងមេត្រីមកបំពេនាងគ្រឹស្ណាបាជលីដតាជូជក់នុព្រាមកត់ចងក្រោមដើមឈើហើយក៏មានវិចារនៅបត់មិនលឺដូច្នោះថាគ្រឹស្ណាកូនអើយនាងអើយទុំទៅម្ដាយបងមកបែបទៅអើយកូនទុំលក់មាត់បដាអីបំពេដៃមកខាងមកដៃបងផ្ទុំកំអើយបងអងអើយស្រណុកអចិនអើយដាផ្ទុំទៅអើយឲ្យលក់ស្រណប់ងាយអចិនអើយដាកូនអើយទុំទៅម្ដាយនៃរាសាទីបរមអីសាឡាជីតាអើយយើងទេណាកូនអើយចូលកូនស្ដាប់សោសាប់ណាយបំពេអើយចូលកូនអើយអ្នកស្ដាប់ណាយសោសាប់អបមអើយពេចូលកូនអ្នកផ្ទំទៅទៅបើចាប់ធំអើយអង្វរមះមេឲ្យកូនផ្ទុំលក់ងើយណាបើមានអាសនេកូនណើយផ្ទុំទៅអោណាអោកូនណាទុំទៅណាកូនណាកូនណាសុខអនុមោទនី